អរសួស្តីអ្នកនរគ្នាហើយថ្ងៃនេះគឺថ្ងៃសៅរ៍ពេលព្រឹកថ្ងៃសៅរ៍ប៉ុន្តែដោយសារតែថ្ងៃនេះ schedule របស់ខ្ញុំគឺខ្ញុំត្រូវធ្វើការពេញនិយាយទៅគឺក្នុង8ម៉ោងអញ្ចឹងគឺខ្ញុំចាប់ផ្ដើមម៉ោង10នៅPacific Time ហើយបញ្ចប់នៅម៉ោង6កន្លះអញ្ចឹងគឺ8ម៉ោងពេញប៉ុន្តែចំពោះ lunch time របស់ខ្ញុំឬមួយក៏អាចថាថ្ងៃត្រង់របស់ខ្ញុំនោះពេលសម្រាប់ហ្នឹងគឺអាចថាមានតែកន្លះម៉ោងទេអញ្ចឹងខ្ញុំត្រូវធ្វើការរៀបចំដាំស្លទុកមុនព្រោះឥឡូវហ្នឹងគឺអាចថាម៉ោង8:40ជាងហើយព្រោះថ្ងៃនេះយើងម្ហូបរបស់ខ្ញុំគឺវាអត់មានអីពិបាកទេគឺគ្រាន់តែធ្វើដូចជាសាច់មាន់អីបន្តិចបន្តួចទេហើយម្ហូបថ្ងៃត្រង់របស់ខ្ញុំថ្ងៃនេះគឺមានតែសាច់មាន់អាហ្នឹងទេតែយើងមាន air fryer គឺវាស្រួលដែរគ្រាន់តែយើងដាក់ចូលទៅហើយក្នុងប្រហែលជា5 10នាទីហ្នឹងគឺឆ្អិនហើយតទៅពេលរៀបចំចម្អិនសាច់ហើយហ្នឹងក៏រៀបចំដាំបាយដែរខ្ញុំអត់ដឹងបើយើងនៅពេលដែលខ្ញុំចៀនសាច់ចៀនអីគឺខ្ញុំចូលចិត្តញ៉ាំបាយជាមួយការដាំដាក់ឆ្នាំងអញ្ចឹងព្រោះឯងមានអារម្មណ៍ថាចង់ញ៉ាំបាយក្តាំងថាខ្ញុំខុសគេឬមួយក៏យ៉ាងម៉េច 很胖 តែនេះពេលធ្វើម្ហូបមកក៏បាយរហូតអត់យល់ទេហើយតាម 太胖了就不好 យើងទៅដល់បន្ទប់ 身体不好 ក៏ទៅណាក៏ដោយតាម 好不好 គឺឲ្យដាច់ភ្នែកបានមួយនឹងបាត់ការអផ្សុកហើយចំពោះអាហារពេលព្រឹករបស់ខ្ញុំគឺខ្ញុំមានចេកឥឡូវធ្លាប់ហើយគឺព្រឹកព្រឹកឡើងគឺត្រូវតែមានចេកបើអត់មានចេកទេគឺមានអារម្មណ៍មួយថាដូចមិនដឹងនិយាយទៅញៀនចេកហើយនឹងកាហ្វេនិយាយថាបើអត់ចេកហើយនឹងកាហ្វេពេលព្រលឹមវិញឥឡូវមានអារម្មណ៍ថាដូចពិបាកហេលហាលហេលហាលនៅក្នុងខ្លួនឥឡូវគឺដល់ពេលដែលខ្ញុំចាប់បានធ្វើការហើយខ្ញុំធ្វើចាប់ពីម៉ោង10រហូតដល់ម៉ោង1កន្លះហ្នឹងមកខ្ញុំបានញ៉ាំបាយហើយអ្នកទាំងអស់គ្នាទាយមើលពីក្រោយហ្នឹងគឺអីគេ គឺស្រីលីនឹងឯងនិយាយទៅត្រឡប់គេនឹងគេអង្គុយតែអញ្ចឹងឯងខ្ញុំដាក់អង្គុយនៅនឹងចិត្តមាត់ទ្វារឲ្យយាមទ្វារហើយអាកអីគេហ្នឹងគឺគេចូលចិត្តដេកតែអញ្ចឹងរាល់ថ្ងៃហើយធ្វើការអង្គុយតែមួយផ្លែសោះណាឥឡូវដល់មកញ៉ាំបាយទៀតហើយហើយដូចខ្ញុំប្រាប់ចឹងគឺមានសាច់មាន់ហើយនឹងបាយទៅទេទេប៉ុន្តែខ្ញុំមានអាទឹកម្ទេសនោះគឺធ្វើខ្លួនឯងនិយាយទៅឆ្ងាញ់ពេលយើងញ៉ាំជាមួយនឹងសាច់មាន់ណាយើងផ្ទាប់គ្នាទៅគឺឆ្ងាញ់ហ្មងមានអារម្មណ៍ថាចូលជាតិគ្នាវាជូរផ្អែមជូរផ្អែមហើយបើសាច់មាន់វិញគឺអាចថាវានិយាយទៅល្មម ជាងប្រឡាក់កុំឲ្យវាប្រៃពេកហើយកុំឲ្យវាសាបពេកណាពេលយើងញ៉ាំមួយបាយទៅគឺវាសមគ្នាហ្មងបើន័យថាវាចូលជាតិគ្នាហើយមុខម្ហូបនេះអាចនិយាយថាគឺជាមុខម្ហូបខ្ជិលសម្រាប់ខ្ញុំឯង